ច្រេះនេះមិនមែនច្រេះធម្មតាទេបងប្អូនបាទគឺស៊ីខ្ទេចសឹងតែដាច់សាក់ស៊ីហើយបាទផុយបេះមកដូចឈើពុកចឹងបាទហើយនេះគឺជា Toyota Sienna បាទហើយឡានគាត់គាត់ប្រើលើដីក្រហមច្រើនបាទហើយជាងកំពុងតែធ្វើការបាញ់សម្អាតហើយធ្វើច្រេះរៀបចំបាត់ក្រោមជូនគាត់វិញបាទហើយបងប្អូនអាសាមើលតិចទៅបាទខ្ញុំតែងតែដាស់ទឿនបងប្អូនជារឿយរឿយបាទយកឡានទៅលាងបងប្អូនសុំគេចូលអើតមើលបាត់ក្រោមតិចទៅបាទតាកាលណាច្រេះហើយគឺមិនងាយកែទេបងប្អូនបាទសូម្បីតែយើងធ្វើហើយយើងប្រើក៏មិនសន្លុកចិត្តដែរហើយបញ្ហាស្នំបញ្ហាច្រេះនេះបើសិនជាតិចតួចគឺយើងមើលឃើញហើយយើងសម្អាតវាទៅបាទយើងយកទៅធ្វើច្រេះយើងយកទៅបាញ់ថ្នាំការពារអីទៅតែទៅពីច្រេះហើយចូលដល់លក្ខណៈពុកហើយគឺប្របាក់កែបាទគឺផុយដោឈើពុកចឹងហើយមួយរយៈនេះអាហ្វូតូគឺបងប្អូនយកឡានច្រេះមកធ្វើច្រើនណាបាទមួយគ្រឿងនេះមិនធ្វើតែច្រេះទេបាទបាញ់ថ្នាំមកជុំទៀតបាទឡានពណ៌មីហើយបងប្អូនមើលសភាពឡានខាងក្នុងទៅបាទគឺបែបនឹងឯងបាទអញ្ចឹងបើសិនជាបងប្អូនដែលមានតម្រូវការធ្វើច្រែបងប្អូនចង់បោកពូកលាងម៉ាស៊ីនលាងបាតស្ទីមកម្ចាត់មេរោគអីគឺយើងនៅតែមានធម្មតាបាទយើងនៅតែមានជូនបងប្អូនធម្មតាយើងមានសេវាកម្មគ្រប់ប្រភេទទៅលើផ្នែកយានយន្តបាទហើយបញ្ហាពុកបញ្ហាច្រែនេះតើតើបងប្អូនយកឡានមកមើលជាក់ស្ដែងបាទទើបយើងអាចវាយតម្លៃដឹងបាទប៉ុន្តែបើសិនជាបោកពូកលាងម៉ាស៊ីនលាងបាតស្ទីមកម្ចាត់មេរោគបាទសេវាកម្ម 4-in-1 គឺតម្លៃនៅដដែលទេបងប្អូនបាទគឺតម្លៃចាប់ពី $50រហូតទៅដល់$120ទៅតាមប្រភេទឡានធំតូចឡានខ្លះស្រួលដោះឡានខ្លះពិបាកដោះបាទឡានខ្លះគ្រាន់តែចំណាយពេលដោះកៅអីដោះពូកនេះគឺមួយព្រឹកថ្ងៃត្រង់ហើយសេវាកម្ម 4-in-1 ហ្នឹងគឺចំណាយពេលតែមួយថ្ងៃពេញទេបងប្អូនបាទបើសិនជាបងប្អូនយកឡានមកដាក់នៅពេលព្រឹកបាទម៉ោង7ឬក៏ម៉ោង8អីពេលល្ងាចគឺហើយបាទល្ងាចម៉ោង4ម៉ោង5គឺបងប្អូនអាចអញ្ជើញមកយកឡានបាន